ក្នុងគ្រោះសាដែលមាន4ចំណុចនេះថ្ងៃមុខប្រកាសជាវិញាក្រតប្រាស់គ្មានការជួបជុំល្អប្រសើរនោះឡើយមានសុភាសិទ្ធិបូរាណមួយឃ្លាបានពោថាបណ្ដោះខ្លួនឯងបណ្ដោះគ្រួសារគ្រប់គ្រងប្រទេសនិងសន្តិភាពពិភពលោកមានន័យថាបើអ្នកចង់ធ្វើកិច្ចការធំនៅខាងក្រៅអ្នកត្រូវតែគ្រប់គ្រងខ្លួនឯងនិងគ្រួសារឲ្យបានល្អជាមុនសិនដូច្នេះតើធ្វើដោយម្ដេចទើបគ្រួសារមានសន្តិភាពនិងរីកចម្រើន ត្រូវចាំថានៅឲ្យឆ្ងាយពីរឿងហេតុទាំង4យ៉ាងនេះឲ្យបានបើមិនដូច្នោះទេខ្លួនអ្នកក៏អន្តរាយគ្រូសាក៏វេទនាប្រត្រះ1រចនាប័ទ្គ្រូសាមិនល្អបុគ្គលលក្ខណៈរបស់បុគ្គលនោះមានលក្ខណៈបែបណាតាមរយៈបុគ្គលនេះ អាចដឹងពីទម្រងគ្រូសារបស់បុគលនោះបានតាំងពីបុរាណកាលមកមនុស្សបានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះរចនាប័ទ្មគ្រូសាជាពិសេសនៅสมัยបុរាណគ្រូសានេះមួយមានច្បាប់គ្រូសាគ្រូសារបស់ខ្លួនហើយតម្រូវដំណងគ្រូសាបឋមក៏រួមបញ្ចូលសាច់ឈាមផងដែរ ដើម្បីឲ្យគ្រូសារបស់ពួកគេមានការរីកចម្រើនគ្រូសានីមួយៗនឹងបង្កើតច្បាប់គ្រូសាមួយចំនួនសម្រាប់គ្រូសារបស់ពួកគេដើម្បីលើកកំពស់ទំនៀមទម្លាប់ល្អក្នុងគ្រូសាហើយទន្ទឹមនឹងនោះក៏តែងតែមានការដាក់តោអ្នកដែលធ្វើខុសក្នុងគ្រូសាផងដែរប្រសិនបើគ្រូសាចង់អភិវឌ្ឍកាន់តែល្អប្រពៃណីគ្រូសាគឺសំខាន់ខ្លាំងណាស់ ទោះប្រជុំនឹងខ្ចូលបោកខ្លាំងក៏ដោយក៏នៅទីបំផុតវាអាចរស់បានទោះបរាជ័យប៉ុន្មានដងក៏នៅតែអាចហើយឆ្លងផុតបានដែរក្រោមអតីតកាលនៃទំនៀមទម្លាប់ល្អក្នុងគ្រួសារយុវជនក្នុងគ្រួសារមានធម្មពលកាន់តែច្បាស់ហើយអាចលើកកំពស់ភាពរុងរឿងក្នុងគ្រួសារ២ការមិនចេះសម្រងគ្នាក្នុងទំនាក់ទំនងញាត្មត់ ក្នុងគ្រូសាមិនថាគំនិតទំនងល្អយ៉ាងណាទេទោះជាមិត្តស្និទ្ធស្នាលក៏តែងមានចំណុចឆ្លោះប្រកែកគ្នា subset តែជាមិនផុតការសម្្រាច់បាននៃការរួមរស់ដោយសុខដុំរំលាពិតប្រាកដមិនមែនជាការងាយស្រួលនោះទេ ជាពិសេសនៅក្នុងគ្រូសាដែលមានសមាជិកកស៊ូដើម្បីអំណាចបងប្អូនមានការខ្វែងគំនិតគ្នាគ្រប់បែបយ៉ាងដើម្បីផលប្រយោជន៍របស់ពួកគេហើយសម្បីតែបងប្អូនក៏ឆ្លោះទោះដើម្បីអំណាចដែរស្ថានភាពនេះនឹងប៉ះពាល់ដល់អនាគតគ្រូសាយ៉ាងខ្លាំងបើជំនួសកាត់ឡើងបើដោះស្រាយមិនបានសម្រេចទេបញ្ហានឹងការឡើងជំនងនឹងកាន់តែធ្ងន់ហើយគ្រូសាទាំងមូលនឹងរលត់ហើយងាយបែកបាក់បំផុតបីជំនួសអាពីពីពី ថាតើទំនាក់ទំនងវៀងស្វាមីនិងភរិយាមានភាពចោះសំរងគ្នាអត់កໍកំណត់ទិសដៅអនាគតរបស់គ្រួសារផងដែរប្រសិនបើទំនាក់ទំនងវៀងស្វាមីនិងភរិយាតែងតែមានភាពល្អប្រសើរបរិយាកាសក្នុងគ្រួសារមានភាពចោះសំរងគ្នាហើយកូនក៏រងផលប៉ះពាល់ក្នុងកម្រិតមួយ ដូនតំនាក់តំនងគ្រូសានឹងកាន់តែល្អប្រសើរឡើងនេះក៏ជាអតិពលវិជ្ជមានដល់ជីវិតប្តីប្រពន្ធនិងកូនផងដែរគំតែប្រសិនបើគូស្នេហ៍មានសម្លេងរំខានកុមារដែលធំឡើងក្នុងបរិយាកាសនេះក៏នឹងប៉ះពាល់ផ្លូវចិត្តដល់គម្រិតជាក់លាក់មួយដែរប្រសិនបើតំនាក់តំនោវៀងប្តីនឹងប្រពន្ធអាក្រក់ពេកវិញនឹងពិបាកសម្រាប់គ្រូសាក្នុងការរស់រៀនមានជីវិតហើយថែមទាំងអាចឈានទៅដល់ការបែកបាក់គ្រូសាដោយផ្ទាល់ទៀតផង បួនទំលប់អាគរករបស់សមាជិកគ្រូសាវ័យជំទង់ជាពេលវេលានៃការបោផ្លូវចិត្តងាយវិវុវងវិញថែមទាំងហ៊ូពេស្ដាយក្រៅបើសមាជិកគ្រូសាមានទំលប់រសនៅមិនល្អបើជាអាគកសលដើរលើផ្លូវអុក្រិតគ្រូសាទាំងមូលនិងដួលរលំដូច្នេះដែរណាសមាជិកគ្រូសាមានជីវភាពរស់នៅតាមតែប្រសារគ្រូសានិងអភិវឌ្ឍកាន់តែល្អ